រសួងសុខាភិបាលនៅថ្ងៃទី14ខែសីហាឆ្នាំ2024បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងកូវីដ -19 ចំនួន1នាក់ខណៈជាសះស្បើយគ្មាននោះទេសូមជម្រាបថាកត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី14ខែសីហាឆ្នាំ2024កម្ពុជារកឃើញអ្នកឆ្លងកូវីដ -19 សរុបចំនួន 139,321 នាក់អ្នកជាសះស្បើយសរុបចំនួន 136,262 នាក់ស្លាប់សរុបចំនួន3,056 នាក់